តោះឥឡូវយើងមើលអំពីរបៀបបង្កើត Apple ID នេះមាន Gmail ស្រាប់ហើយឥឡូវយើងចូល website វាមកនេះឬយកពាក្យ create Apple ID ចូលឡើងទៅ sign in មើលយក create one now មកយើងដាក់ឈ្មោះ account របស់យើងដាក់ឈ្មោះស្អីឬ Cambodia មកហើយខែកំណើតដាក់អីដាក់មកចេះដាក់ email យក email ហ្នឹងមកនេះ email ចូល password អូខេ password ខ្ញុំចេះដាក់ដែរហើយត្រូវ note ទុកផងខ្លាចភ្លេចត្រូវមានអក្សរធំពីមុខមួយហើយនឹងលេខចាំមកដាក់ដូចគ្នាហើយយើងយកត្រង់នោះយកពាក្យ Cambodia នេះលេខទូរស័ព្ទខ្ញុំឆែកលេខបន្តិចអូខេ010 78 9ហ៎មកនេះវាឲ្យវាយអក្សរឲ្យវាយទៅតាមវាមក CR 993តែមក continue មកបើវាផ្ញើ mail មួយទៅ gmail ផ្ញើលេខកូដមួយទៅ gmail យើងមើលនេះគេមកនេះអញ្ចឹងយើងចូលមកយើង copy អាហ្នឹងដាក់ចូលនៅក្នុងហ្នឹងមកតមក continue ទៅលេខទូរស័ព្ទវាផ្ញើទៅមួយទៀតផ្ញើទៅលេខទូរស័ព្ទហ្នឹងអូខេនេះវា alert មកវាយចូលហើយយើងឥឡូវរួចរាល់ហើយឥឡូវយើងចូលមកlạiទូរស័ព្ទវិញអូខេឥឡូវយើងត្រឡប់មកទូរស័ព្ទវិញនេះឥឡូវ connect Wi-Fi សិន Wi-Fi ខ្ញុំ107 168 169connect រួចរាល់ហើយឥឡូវយើងចូល Play Store download វីដេអូ download កម្មវិធីមួយមកនេះដល់តែមើល Pop Star នេះមួយនេះឥឡូវខ្ញុំ sign in Apple ID ដែលបង្កើតមិញចូលព្រោះស្រីពៅម៉ានណា98gmail.com នឹងចូលមក password ខ្ញុំមិញនេះ234518អូខេសាយទៅហើយវាចូលចូលហើយវាផ្ញើសារមកលេខទូរស័ព្ទយើង confirm មួយទៀតញ៉ាំមកឲ្យទូបានតែមកយកពាក្យ review ទៅ review យើងបើកឡើងនេះមកនេះយ៉ាងមកផ្លូវនេះផ្លូវខ្ញុំ217 City យើងដាក់ភ្នំពេញណែ country ភ្នំពេញដែរទៅ passcode 12000ហើយនេះវាយលេខទូរស័ព្ទយើងនៅជាប់ទូរស័ព្ទយើងហ្នឹងអា010មិញ
ឆែកមើលលេខបន្តិចសិនអូខេ010 6 559អញ្ចឹងនិចវាមកអូខេ complete ហើយជាយើងអាច down បានហើយចុច download វាមកហើយ password មិញយ៉ាសាមកភាសាទៀតវា confirm ភាសាទៀតអូខេរួចរាល់នេះរួចរាល់ហើយអញ្ចឹងយើងចាំមើលសិនយកលើមកបាត់អូខេដល់ហើយនេះមកហើយឃើញទេអូខេសូមអរគុណអ្នកទាំងអស់គ្នាដែលបានចូលទស្សនា